សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារា។ក្នុងពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដានព័ត៌មានមួយចំនួន។ដែលព័ត៌មានទី1នេះក្រោមចំណងជើងថាបាត់មកពីសិល្បៈមួយរយៈស្មានមិនដល់ថាតារាសម្ដែងឆេគីធ្លាក់ខ្លួនឈឺធ្ងន់ព្រោះជំងឺកម្រមួយ។បាត់មហាជនដែលបានទស្សនាខ្សែភាពយន្តស្នាយស្វ័យគុណ4ប្រកាសជាបានស្គាល់ជាជាមិនខាននៅទូអង្គតូនីដែលសម្ដែងដោយឆេគីបាទនៅក្នុងនោះលោកឆេគីមិនត្រឹមតែជាតារាសម្ដែងដែលមាននៅប្រជាប្រិយភាពនោះទេតែលោកក៏ជាអ្នកថតរូបល្បីឈ្មោះមួយរូបនិងជាម្ចាស់ហាង Cination Studio ថែមទៀតផងបាទក្រោយពីបង្ហាញនៅវត្តមាននៅក្នុងខ្សែភាពយន្តស្នាយស្វ័យគុណ4ហើយនោះលោកឆេគីក៏ហាក់រយៀលពីការសម្ដែងនិងផ្ដោតទៅលើអាជីពថតរូបរបស់លោកផងដែរយ៉ាងណាមិញថ្មីថ្មីនេះស្រាប់តែមហាជនអ្នកលេងបណ្ដាញសង្គម Facebook ជាពិសេសអ្នកគាំទ្ររបស់លោកឆេគីមានការភ្ញាក់ផ្អើលនិងបារម្ភយ៉ាងខ្លាំងពីសុខទុក្ខរបស់លោកក្រោយពីលោកបានបង្ហោះរៀបរាប់ពីស្ថានភាពសុខភាពរបស់លោកកំពុងតែសម្រាប់ព្យាបាលជំងឺគ្រុនសន្លាក់រ៉ាំរ៉ៃបាទតាមរយៈសារដវែងរៀបរាប់ពីស្ថានភាពជំងឺនិងមានពាក្យផ្ដាំផ្ញើខ្លះផងនោះលោកឆេគីបានរៀបរាប់ថានេះមិនមែនជាការបង្ហោះដើម្បីទាមទារចំណាប់អារម្មណ៍ឬក៏ក្នុងគោលបំណងមិនសមរម្យណាមួយនោះទេខ្ញុំសង្ឃឹមថាវាជាការដាស់តឿនដល់មិត្តទាំងអស់គ្នាបងប្អូនទាំងអស់ថាគ្រោះវាពិតជានៅនឹងមុខពាក្យថាជំងឺសម្រាប់អ្នកមិនថាពិភពលោកពាប់ការឈុកឬក៏ស្រស់បំប្រងប៉ុណ្ណានោះទេវានៅតែមកបៀតបៀនយើងទាល់តែបានវាអាចជាជំងឺដែលអ្នកខ្លះបានឮឬមិនធ្លាប់ឮក៏ថាបានព្រោះវេជ្ជបណ្ឌិតបានបញ្ជាក់ថាជាជំងឺកម្រដែលហៅថាគ្រុនសន្លាក់រ៉ាំរ៉ៃឬគេហៅជាភាសាអង់គ្លេសថា acute hemorrhagic fever ដែលជំងឺនេះប៉ះពាល់ខ្លាំងទៅលើខួរក្បាលអាចធ្វើឲ្យបាត់នៅសតិបេះដូងធ្វើឲ្យរីកហើយចូលទឹកនិងឈឺសន្លាក់អាចឈានទៅដល់ពិការដែលជំងឺនេះបង្កមកពីការមិនមើលថែឲ្យដិតដល់ពេលឈឺបំពង់កនិងក្តៅខ្លួនបណ្ដាលឲ្យវាបង្កើតជាមេរោគវាយប្រហារ3ចំណុចធំៗនេះរយៈពេល10ថ្ងៃខ្ញុំហ៊ាននិយាយថាខ្ញុំខ្លាចនឹងឃើញនរោគដូចពាក្យចាស់ថាដង្ហើមចង្រិតទើបដឹងខ្លួនគ្មានមិត្តគ្មានញាតិគ្រូបាអាចារ្យណាមកដាស់ឲ្យដឹងខ្លួនក្រៅពីខ្លួនឯងទេ10ថ្ងៃជាងហើយដែលខ្ញុំត្រូវសម្រាកនៅក្នុងមន្ទីរពេទ្យក្នុងស្ថានភាពក្តៅខ្លួន2ថ្ងៃ2ទៅ3ដងនៅក្នុងកម្ដៅ39ទៅ40អង្សាសេដោយឡែកសាច់ដុំសន្លាក់មិនអាចដំណើរការដូចប្រក្រតីមានសភាពហើមឈឺដើរមិនបាននិងពេលក្តៅខ្លួនបាត់បង់សតិទាញដៃទាញជើងនៅមិនទាន់ដឹងថាលទ្ធផលប្រែជាយ៉ាងណាទេព្រោះជំងឺនេះនឹងប្រើរយៈពេលរហូតទៅដល់1ឬក៏5អាទិត្យដើម្បីព្យាបាលឲ្យធូរស្បើយសរុបមកវិញបើអ្នកស្រឡាញ់ខ្លួនគ្រួសារនិងពេលវេលាសូមអ្នកធ្វើជាមនុស្សដែលមាននូវទំនួលខុសត្រូវសូមថែរក្សាខ្លួនឯងគ្រប់ពេលវេលាមិនថាចំពោះជំងឺមួយនេះឬក៏ជំងឺផ្សេងទេយើងមើលមិនឃើញឡើយ
ខ្ញុំស្ដាយក្រោយណាស់ដែលធ្វើប្រហែសគ្មាននរណាម្នាក់ចង់ចំណាយពេលសម្រាកនៅលើក្រែមមួយកន្លែងឥតប្រយោជន៍និងចំណាយថវិកាព្រោះតែជំងឺទេស្រឡាញ់សុខភាពខ្លួនឯងសំណាងល្អទាំងអស់គ្នាបាត់ពុកម៉ែបងប្អូនទាំងអស់គ្នាមិននឹកស្មានថាលោកឆេគីបានបាត់មុខពីសិល្បៈមួយរយៈដល់ឋានៈធ្លាក់ខ្លួនឈឺដល់ឋានៈនេះរហូតដល់លោកមានជំងឺមួយនេះដែលជាជំងឺកម្រនិងធ្វើឲ្យលោកមានអាការៈពិបាកជាខ្លាំងបាក់ក្រោយពីឃើញសារខាងលើហើយមហាជនជាច្រើនក៏បានចូលទៅបញ្ចេញមតិជូនពរដល់លោកឆេគីឲ្យឆាប់ជាសះស្បើយនិងឆាប់ចេញពីមន្ទីរពេទ្យឆាប់ឆាប់ផងដែរបាទព័ត៌មានទី1នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានទី2ដែលជាព័ត៌មានបន្តបាទសូមស្វាគមន៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានទី2ក្រោមចំណងជើងថារ៉េតស៊ូសាណារក្សានូវភាពស្ងៀមស្ងាត់ក្រោយពីម្ដាយកូនអុកញ៉ាបិទច្រកស្នេហ៍បាទស្រីស្រស់រ៉េតស៊ូសាណាបានរក្សានូវជំហរស្ងប់ស្ងាត់គ្មានប្រតិកម្មតបឬក៏បញ្ចេញសកម្មភាពណាមួយនោះឡើយបន្ទាប់ពីមុននេះអ្នកស្រីឡុងស្រីមុំដែលជាភរិយារបស់លោកអុកញ៉ាព្រឹទ្ធសុវត្ថិបានចេញមកបញ្ជាក់ច្បាស់ច្បាស់ថាកូនកំឡោះទី2របស់លោកស្រីគឺសុវត្ថិមុនីនាគ្មានទំនាក់ទំនងស្នេហាជាមួយនឹងស៊ូសាណានោះឡើយការចេញមកបំភ្លឺចំនួនកូនប្រុសរបស់ខ្លួនពីសំណាក់លោកជំទាវឡុងស្រីមុំនាពេលនេះក្រោយពីមានសារព័ត៌មានជាច្រើនបានផ្សព្វផ្សាយថាទំនាក់ទំនងរបស់រ៉េតស៊ូសាណានិងសុវត្ថិមុនីនាគហាក់មានភាពស្និទ្ធស្នាលគ្នាលើសពីមិត្តរួមអាជីពហើយនៅក្រៅឆាកស្រីស្រស់ប្រុសសង្ហាមួយគូនេះច្រើនតែដើរកំសាន្តជាមួយនឹងគ្នាជាញឹកញាប់ទៀតផងទើបហ្វេនតារាទាំងសងខាងចង់ឲ្យពួកគេក្លាយទៅជាគូសង្សារហើយសូមឲ្យពួកគេចេញមុខលាតត្រដាងរឿងស្នេហានេះជាចំហតែម្ដងទៅកុំលាក់លៀមតទៅទៀតអីបាទដោយសារតែទាំងក្នុងនិងក្រៅសិល្បៈចាត់ទុកថារ៉េតស៊ូសាណានិងសុវណ្ណមនីនាគគឺជាសង្សារនឹងគ្នាបែបនេះហើយទើបម្ដាយរបស់តារាចម្រៀងវ័យក្មេងរូបនេះចេញមកអះអាងថាកូនប្រុសលោកស្រីគ្មានអ្វីពិសេសជាមួយនឹងរ៉េតស៊ូសាណានោះទេហើយភរិយារបស់លោកអង្ញាព្រះសុវណ្ណរូបនេះថាការលេចលឺបែបនេះនឹងធ្វើឲ្យនារីផ្សេងៗអត់ហ៊ានស្រឡាញ់កូនកំឡោះរបស់លោកស្រីហើយនេះហើយទើបគាត់ត្រូវតែចេញមុខនិយាយរឿងនេះដើម្បីកុំឲ្យមានការភ័ន្តច្រឡំតទៅទៀតបាត់ក្រោយពីអ្នកស្រីឡុងស្រីមុំចេញមុខបញ្ជាក់បែបនេះគេមិនទាន់ឃើញរ៉េតស៊ូសាណាឆ្លើយតបទៅវិញនោះឡើយពោលគឺនាងជ្រើសរើសវិធីរក្សានូវភាពស្ងៀមស្ងាត់និងមិនមានសញ្ញាណាមួយដែលបង្ហាញថានាងជួបវិបត្តិស្នេហាឡើយគេជឿថាបន្ទាប់ពីលោកជំទាវឡុងស្រីមុំលើកឡើងចំចំបែបនេះច្បាស់ជាមុនស្នេហ៍របស់អ្នកនាងរ៉េតស៊ូសាណាកើនទ្វេដងជាក់ជាមិនខានព្រោះថាបរោះខ្លះលួចស្នេហានាងមិនហ៊ានចេញមុខព្រោះថាខ្លាចជន់ជើងកូនលោកអង្ញានោះពេលនេះពួកគេអាចចាប់ផ្ដើមសុំស្នេហ៍ស្រីស្អាតបានហើយប៉ុន្តែសម្រាប់ទស្សនិកជនរងចាំមើលថាក្រោយពីមានការហាងពីភាគីម្ដាយខាងប្រុសបែបនេះតើស៊ូសាណានិងសុវណ្ណមនីនាគនៅតែស្និទ្ធស្នាលគ្នាដូចមុនទាំងក្នុងនិងក្រៅឆាកទៀតដែរឬអត់គួរបញ្ជាក់ផងដែរថារ៉េតស៊ូសាណានិងសុវណ្ណមនីនាគបង្ហាញភាពស្និទ្ធស្នាលគ្នាខ្លាំងក្រោយពីពួកគេចាប់ដៃគ្នាច្រៀងឆ្លងឆ្លើយបទសុំខុសមួយយប់កាលពី2ឆ្នាំមុនហើយបន្ទាប់មកស្រាប់តែពួកគេបញ្ចេញនូវកាយវិការហាក់យល់ចិត្តគ្នានៅក្រៅឆាកហើយឪពុកម្ដាយរបស់រ៉េតស៊ូសាណាដែលធ្លាប់តែតឹងរឹងមិនអនុញ្ញាតឲ្យកូនក្រមុំរបស់គាត់ចិត្តដិតជាមួយនឹងបុរសណា
ឬទោះជាមិត្តរួមអាជីពនិយាយជាមួយនឹងសាណាក៏ពួកគាត់ឈរក្បែរស្ដាប់នោះតែពេលនេះប៉ាម៉ាក់របស់សាណាមិនបានតាមដានឬក៏ជំទាស់ពីទំនាក់ទំនងរបស់កូនស្រីនិងកូនប្រុសលោកអង្ញាឡើយចំណុចនេះទើបគេសង្ស័យថារ៉េនស៊ូសាណាទទួលបានការគាំទ្រពីក្រុមគ្រួសាររបស់នាងពីទំនាក់ទំនងរបស់នាងនិងសវត្តមនីនាកប៉ុន្តែអ្វីៗបានក្រឡាប់ចាក់អស់ទៅវិញបន្ទាប់ពីលោកជំទាវឡុងស្រីមុំចេញមកបញ្ជាក់ថាមនីនាកគ្មានស្នេហាជាមួយនឹងសាណាឡើយបាននាងរ៉េនស៊ូសាណាបានប្រឡូកសិល្បៈអស់រយៈពេលជាង7ឆ្នាំមកហើយតែនាងមិនដែលមានរឿងអាស្រូវស្នេហានោះទេបើទោះបីជានាងមានរូបសម្រស់គួរឲ្យទាក់ទាញនិងមានមុខសញ្ញានៃការតាមប្រមាញ់ស្នេហាពីបុរសអ្នកមានទ្រព្យជាច្រើនក្តីកាលពីពាក់កណ្ដាលឆ្នាំ2020ស្រីស្អាតវ័យ23ឆ្នាំរូបនេះក៏ធ្លាប់បង្ហាញនូវសញ្ញាមានសង្សារដែរតាមរយៈការកាន់ដៃប្រុសម្នាក់បាំងមុខតែនាងមិនដែលបង្ហាញមុខបុរសណាជាចំហសត្វល្មួតជាមួយនឹងនាងក្រៅពីកូនលោកអង្ញាព្រីសវ័តនោះឡើយប្រពន្ធបានឲ្យដឹងទៀតថាគិតមកត្រឹមឆ្នាំ2023នេះសាណាមានទ្រព្យសម្បត្តិផ្ទាល់ខ្លួនមិនក្រោមកន្លះលានដុល្លារនោះទេនៅក្នុងនោះក៏មានដូចជានាងបានទិញផ្ទះពីរល្វែងតម្លៃប្រហែលជា $200,000រថយន្តម៉ាក Jeep Rubicon តម្លៃ $87,700និងការបើកហាងលក់សម្លៀកបំពាក់ជាដើមបាទ fan រងចាំមើលថាតើក្រោយពីលោកជំទាវឡុងស្រីមុំអះអាងថាសវត្តមនីនាកមិនមែនជាសង្សាររបស់រ៉េនស៊ូសាណាបែបនេះស្រីស្រស់ថ្មិញចំពើរូបនេះនឹងហ៊ានបង្ហាញមុខគូស្នេហ៍ពិតដែរឬទេបាទព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់បាទសូមស្វាគមន៍មកកានព័ត៌មានទី3ក្រោមចំណងជើងថាផែមទៅណាខុនដឹកដៃភរិយាទៅបង្កើនសុភមង្គលនៅជប៉ុនបាទរយៈពេលជាច្រើនឆ្នាំមកហើយដែលតារាសម្ដែងប្រុសរូបសង្ហាណាខុនបានលានុភាពកំឡោះទៅភ្ជាប់និស្ស័យរួមរស់ជាប្តីប្រពន្ធដោយសារតែសាងគ្រួសារជាមួយនឹងភរិយាសំណប់ចិត្តដែលមានអាយុបងនិងជាអ្នកម៉ាក់មានកូនប្រុសម្នាក់ប្រកបទៅដោយសុភមង្គលនៅក្នុងរយៈពេលដែលតារាសម្ដែងរូបសង្ហាណាខុននិងភរិយារួមរស់ជាមួយនឹងគ្នាច្រើនឆ្នាំមកនេះមហាជនសង្កេតឃើញថាអ្នកទាំងពីរស្រឡាញ់ល្អោកល្អឿនជាមួយនឹងគ្នាមិនចាញ់គូស្នេហ៍កំឡោះក្រមុំឡើយព្រោះជារឿយៗប្តីប្រពន្ធមួយគូនេះតែងតែបង្ហាញនូវសុភមង្គលក្តីសុខនិងភាពផ្អែមល្ហែមរវាងគ្នាបង្ហាញដល់មហាជនមិនសូវលួសថ្ងៃនោះទេជាការពិតបើទោះបីជាមិនទាន់ប្រកាសពីដំណឹងល្អរឿងទាយាទស្នងត្រកូលមែនតែណាខុនហាក់ធ្វើឲ្យមហាជនអ្នកគាំទ្រលួចច្រណែននឹងស្វាមីភរិយាមួយគូនេះយ៉ាងខ្លាំងជាក់ស្ដែងនៅដើមខែមីនាឆ្នាំ2023នេះលោកណាខុនបានដឹកដៃភរិយាបណ្ដោចិត្តទៅបង្កើននៅភៀផែមលហែមនិងចំណងស្នេហ៍សុភមង្គលរបស់លោកនៅឯប្រទេសជប៉ុនធ្វើឲ្យមហាជនចាប់ក្រសែភ្នែកចាប់អារម្មណ៍ជាច្រើននៅក្នុងនោះលោកណាខុននិងភរិយាបានបង្ហាញនូវរូបភាពស្វីតស្វីតជាច្រើនធ្វើឲ្យអ្នកឃើញហើយរមួលមិនស្ទើរនោះទេបាទព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដាននូវព័ត៌មានទាំង3នេះតាំងពីដើមរហូតដល់ចប់ខ្ញុំបាទសូមជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាមានសុខភាពល្អនិងជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងគ្រប់ទីកន្លែង